ដឹកចម្បើងដាក់មកលម៉កធំធំប៊ីងបណ្ដោយទៅបាទបងប្អូនចម្បើងដឹកទៅមកទំហឹងបណ្ដោយផ្លូវផ្លូវអឺសូភីនេះប្រទេសស្ទងទៅបវែងទៅសូភីនេះបរិចធំហ៎នេះបងប្អូនបរិចចង់ពាក់កណ្ដាលប្រហែលម៉ែត្រនេះបាក់សាកមើលមើលបរិចជាប្រហែលប្រហែលម៉ែត្រ1 2 3 4ចុយបរិចបន្ថែម4ម៉ែត្រ4ប៉ាក់ តែខ្ញុំយកស្នាញ់ខ្ញុំបងដល់ អាដាមអុកញ៉ាចុះមើលកម្រងអុកញ៉ាចុះមើលកម្រងផ្លូវបរិចធំបរិចពាក់កណ្ដាលហ៎ណានេះអាផ្លូវចាស់ប៉ុណ្ណេះណាអានេះកកាយនេះកាយដីថ្មីទាំងអស់ហ៎ កាយតាមចាំផ្លូវ ហ៎ ចាំផ្លូវ ហើយចាំផ្លូវឲ្យចេញមកប្រហែល4ម៉ែត្រ4ម៉ែត្រជាងធំចំណាប់មើលកាលមុននេះផ្លូវនៅនេះនេះអឺផ្លូវកាលមុននេះត្រឹមណាត្រឹមណាធំដែរបរិចធំដែរមិនមែនទូចណានេះเราប៉ុណ្ណានេះនេះអាលបងកាលមុនលបងចាស់កាលមុននៅត្រឹមមាត់ត្រឹមហ្នឹងនេះត្រឹមហ្នឹងអាឥឡូវនេះចេញទៅឡើងមកទៅហឹងនេះគឺអភិវឌ្ឍអភិវឌ្ឍហើយកាលពី20ជាងឆ្នាំមុនផ្លូវនេះអត់មានទេ20ជាងឆ្នាំមុនតាមនេះមានតែផ្លូវអតេះបរអតេះទេបាទបរអតេះមកស្រែចេញពីផ្ទះមកត្រឹមតែមកដល់ត្នេះនេះចំណាយពេលចង់1ម៉ោងបរអតេះមកឆ្លងស្ទឹងឆ្លងអីប្រស័យប្រសាច ប៉ុន្តែឥឡូវមានពិបាកដល់1ម៉ោងឯណាចេញពីផ្ទះមកជិះតែមួយនាទីកន្លះតោដល់បាត់ជំនាន់មុនមកកាត់ភុកាត់ភ្លេងកាត់ស្ទឹងមួយខែភាសាវិញចងអតេះអូចម្លងស្ទឹងចម្លងអីហើយបងប្អូនស្រស់ស្រាយល្អ ចុះមកសសព្រុសស្អីគេនោះមិនមែនកុកទេថងទេស្អីគេអឺថងស្មាកុកត្រីឯតាមនេះមកអត់ទេហើយបើធ្វើផ្ទះនៅអីស្ងប់ស្ងាត់ល្អណាស់ល្ងាចឡើងហើយបរិយាកាសក៏ក៏ល្អដែរបងប្អូនបាទបរិយាកាសក៏ល្អដែរស្ងាត់ល្អចងុំតែម្ដងបាទស្ងាត់ចងុំតែម្ដងតែនោះផ្ទះគេអត់ឆ្ងាយទេបងប្អូននេះនេះផ្ទះគេអ្នកភូមិគេស្អាភូមិគេក្បែរនេះនេះផ្ទះគេតាំងវានៅឆ្ងាយប្រហែលជា500ម៉ែត្រអីហ្នឹងបាទពីទៅណាទៅបាទនេះក្មេងចេញពីរៀននេះជិះម៉ូតូលហយប៉ោងតែឆ្នាំក្រោយលែងមានដីហុយមើលទៀតហើយបាទអញ្ចឹងថតទុកឲ្យមើលឲ្យហើយទៅតែឆ្នាំក្រោយនឹងលែងមានហុយហើយបាទហើយអានេះយើងទៅភូមិចាស់របស់យើងទៅនោះប្រហែលជាបន្តិចដែរណានេះវត្តបាទវត្តប្រទេសស្ទូងនេះដំបូលវត្តតែម្ដងអូអានេះមិនមែនដំបូលវត្តទេអានេះដំបូលឡឡំច្រើនណាស់បានវត្តនេះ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 បាទឃើញដំបូលវត្តមានអីឆ្ងាយបងប្អូនចិត្តចិត្តគ្នាដែរគ្រាន់តែថាយើងពីជំនាន់ពីដើមឡើយយើងអត់មានអឺយើងអត់មានផ្លូវដល់អញ្ចឹងយើងពិបាកឆ្លងកាត់រកគ្នាណាចង់អ្នកអ្នកភូមិចាស់ណាអ្នកភូមិនេះអ្នកភូមិខាងណាណាចង់មកលេងអ្នកភូមិខាងសូភីខាងអីនេះបើថាខែប្រាំងចេះតែដើរកាត់តាមព្រៃតាមអីមកហើយដោយសារមិនទាន់មានផ្លូវមិនទាន់មានស្ពានជំនាន់នោះហ្នឹងហើយតែបើខែប្រសាគឺជិះទូក ជិះទូកតែឥឡូវអត់ទេបាទនេះមានក្មេងអីអីចាស់ចាស់មកពីរៀនមកពីអីឆ្លងកាត់ទៅវិញទៅមកមានភាពងាយស្រួលបាទអភិវឌ្ឍផ្លូវស្ពានទៅជាជនក៏កាន់តែស្រួលជាងមុនការធ្វើដំណើរបងប្អូនណាបាទថ្ងៃលិចហើយបងប្អូនស្រស់ស្អាតណាបរិយាកាស